ជំរាបសួរនិងសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនៅលើកយកនៅពាក្យថាដំណើរមកបញ្យល់ចែករំលែកជូនអ្នកទាំងអស់គ្នាជាបន្តទៀតអញ្ចឹងពាក្យថាដំណើរដែលយើងធ្លាប់តែបានលើថាដំណើរជាគេដំណើរជាដំណើររបស់ដូនតាជាដំណើររបស់នៅនេះនៅនោះឬក៏ថាដំណើរហ្នឹងវាដែលពីនរណាម្នាក់គេហៅថាដំណើរនឹងឯងអញ្ចឹងយើងមកយល់មកឆ្វេងយល់ទាំងអស់គ្នាអញ្ចឹងពាក្យថាដំណើរនេះគឺមានន័យថាកន្លែងជាទីដែលគេណាកន្លែងដែលជាទីដែលគេឧទាហរណ៍ថាស្រែហ្នឹងជាដំណើររបស់ឪពុកម្ដាយអញ្ចឹងកន្លែងស្រែហ្នឹងជាកន្លែងដែលរបស់ឪពុកម្ដាយយើងរបស់ដូនតាយើងរបស់យាយរបស់តាយើងឧទាហរណ៍បើសិនជាអ្វីហ្នឹងកន្លែងស្រែហ្នឹងមួយដែលយើងពេញពីគេក៏ជាដំណើរដែលគេនឹងដែរដែលគេហ្នឹងគេហៅថាក៏ហៅថាដំណើរដែរយើងពេញពីគេណាមួយទៀតជាទីដែលគេអ្វីដែលគេនឹងឯងឧទាហរណ៍ថាបាយមួយថាសអញ្ចឹងទៅដំណើរហ្នឹងថាដែលពីណាដែលពីបើយើងទៅយកបាយទៅវត្តដែលពីប្រសង់អញ្ចឹងដំណើរដែលប្រសង់អញ្ចឹងទៅនិយាយក្តោបរួមដែលខ្លីត្រឡប់មកវិញដើម្បីឲ្យងាយស្រួលយល់ដំណើរនេះឯងយើងអាចនិយាយថាអ្វីដែលគេហើយដែលគេនឹងសំដៅទៅដល់អ្នកដែលគេផ្ដល់មកឲ្យយើងឬក៏យើងទៅទិញពីគេឯងក៏ហៅថាដែលគេដែរព្រោះថាស្រែហ្នឹងឧទាហរណ៍យើងទិញស្រែហ្នឹងកាលមុនគឺស្រែរបស់គេយើងទិញពីគេមែនគឺដែលគេក៏ហ្នឹងក៏ហៅថាដំណើរដែរអញ្ចឹងវីដេអូនេះខ្ញុំប្រយុទ្ធនេះបើបងប្អូនមិនយល់អាច comment សួរបន្ថែមទៀតណាអញ្ចឹងវីដេអូនេះសូមបញ្ចប់តែប៉ុណ្ណេះសូមបងប្អូនចាំសិក្សានៅវីដេអូក្រោយជាមួយខ្ញុំជាបន្តទៀត